ជំរាបសួរសួស្តីមកកាន់អប្រូទាំងអស់គ្នាមកកាន់វីដេអូស្ទូចត្រីរបស់យើងតទៀតហើយថ្ងៃនេះដែរខ្ញុំអត់បានកាត់អីច្រើនទេដោយសារតែខ្ញុំពេញ memory យ៉ាងໄງចាកាត់ចោលខ្លះខ្លះទុកខ្លះខ្លះទៅដោយសារតែហ្នឹងហើយការ intro មុនវងហ្នឹងខ្ញុំអាចថាឈរថតហើយតែឈរថតអត់កើតដោយសារសាប់វាថតវាអត់ជាប់ដល់ហើយមានអីយើងឲ្យទាំងតាមដំណើររបស់យើងទៅហើយយើងធ្វើការមកមើល Crafting Table ដើម្បីផលិតរបស់មួយចំនួនដើម្បីទុកយកប្រើប្រាស់ដើម្បីផលិតយកអាស្អីធុងកាក់ផលិតកៅអៅផលិតអីហើយនឹងធ្វើខាប់ដុតសាច់ដុតអីយកទៅឲ្យលោកបងនេះយើងដោយសារតែខ្ញុំលេងពីអ្នកលោកបងនេះដែរទេមិនដែរខ្ញុំនឹងថាខ្ញុំខកឆោចេញវីដេអូទៀតដោយសារខ្ញុំរវល់ថ្ងៃមានតែប៉ុណ្្នឹងទេហើយនឹងពេញ memory ថ្ងៃមកខ្ញុំឈូស memory ហើយអស់វាតាមហ្នឹងទៅខ្ញុំប្រើលើសាំមកប្រើលើកុំព្យូទ័រទេខ្ញុំតែអត់សមលុយទិញកុំព្យូទ័រដែរប៉ុន្តែខ្ញុំអត់សូវមានលុយចឹងឯងខ្ជិលចឹងប្រើលើសាប់ដែរទៅបើថាបាច់ច្រើនពេកដោយសារតែហ្គេមយើងចិត្តដល់ពេលហើយចឹងហើយយើងធ្វើការមកដាក់ដុតសាច់ឲ្យទៅលបងនេះហើយខ្ញុំមកធ្វើស្ពានសិនដោយសារលបងធ្វើបានពាក់កណ្ដាលហើយគាត់ថាស្ពានយើងធ្វើតាមហ្នឹងទៅហើយខ្ញុំកាត់ចោលខ្លះៗទៅមកអ្នកគ្នាធុញសារវីដេអូហ្នឹងមានតែ10នាទីទេអញ្ចឹងខ្ញុំធ្វើទៅហើយពងធ្វើទៅសុកអានោះស្ទូចត្រីអញ្ចឹងគួយមើលស្ទូចត្រីសិនណាស្ទូចបានត្រីផងហ្នឹងហើយប្រឹងស្ទូចដែរអីក៏ម៉ែម៉ែហើយយកមកផលិតស្ពានយ៉ាងហើយទៅដោយសារអិនទុកស្ទូចត្រីដោយសារតែស្ទូចហដងស្ទូចនៅលើដីគឺដោយសារតែពួកអានេះពួកសូមីទឹកវាគប់បំពេញបំពេញឈឺដែរយ៉ាងអីមានផលិតស្ពានហ្នឹងហើយហើយស្ពានចឹងមានស្ពានដោយសារតែស្ពានរបស់យើងគឺជាស្ពានគុណភាពចឹងហើយយើងធ្វើមួយឈើហើយវីដេអូហ្នឹងមានខ្ញុំធ្វើស្ពានធ្វើអីទេអត់មានសូវមានអីមើលច្រើនទេហើយរបស់នេះខ្ញុំទៅយកត្រីទេខ្ញុំហាប់យកមកស៊ីហើយហើយត្រីត្រីល្អល្អទេតែថាគេស៊ុយត្រីយើងជាមកលុតស្ពានអញ្ចឹងហើយដូរវិញគ្នាម្នាក់ស៊ុយត្រីម្នាក់ធ្វើស្ពានហើយជាសម្ដេញឲ្យវាទៅធ្វើផ្ទះទៅដោយសារតែយើងអត់មានផ្ទះទេយើងនៅហាថ្ងៃហាភ្លៀងអញ្ចឹងហើយឲ្យវានេះទៅធ្វើផ្ទះតែវាថាវាតតែធ្វើទេវាសុំស៊ុយត្រីជាសិនហើយមើលបោះត្រីចោលស៊ីស៊ីទៅហើយថានៅកោះហ្នឹងគឺមានតែ2នាក់អីទេហើយហើយថាខ្ញុំដើរមើលពេញមកកោះហើយវាសូវមានអីច្រើនទេសូមវាសូវ spawn សូមប៊ីមែនទេ spawn spawn តែនេះទេសូមប៊ីក្នុងទឹកទេវាសូវ spawn សូមប៊ីលើគោកមែនទេណាតែនិយាយសុកសុកអានោះគប់ពីពេញចង់ដាច់ចោលដែរចង់ថាមួយពេញមួយពេញស៊ីឈាមពាក់កណ្ដាលបើគប់គប់តែពីពេញចង់ដាច់ទេចង់ថាហត់បន្តគឺងាប់តែប៉ុណ្្នឹងទេដោយសារពួកសូមប៊ីក្នុងទឹកវាគប់ឈឺឈឺណាស់ហើយគ្នាវាក៏ច្រើនដែរហើយម៉ាឡៃម៉ូតនឹងក៏អាកោះចឹងអីមិនសូវមានអីច្រើនវីដេអូក្រោយយើងធ្វើការលេងតែម្នាក់ឯងទេសារ spoil ហើយទៅសារតែខ្ញុំថតហ្នឹងខ្ញុំថតលេងអ្នកឯងវីដេអូក្រោយហើយវីដេអូហ្នឹងយើងមានអីក្រៅពីធ្វើស្ពានហ្នឹងអត់សូវមានច្រើនទេបើចង់បើចង់ឈប់មើលឈប់ទៅថាមិនឈប់មើលទេមើលទៀតយ៉ាងហើយខ្ញុំដើរមើលហាប់ថាមានអីស៊ីភាសាខ្ញុំចិត្តងាប់ហើយខ្ញុំមកថៃនេះម្ដងហ្នឹងស៊ីចឹងអូអត់អត់ស៊ីអត់ស៊ីក៏វេទនាដែរណាអឺស៊ីឲ្យអត់ឡើយឈៀបហ្នឹងនេះគេម៉ែម៉ែពាក្យពេចអាសេរ៉ូឬក៏អត់ណយទៀតអីវិញកុំបែបកាន់អីសាខ្ញុំចូលលេខខ្ញុំចូលលេខតមកខ្ញុំគៀងហើយកុំកាន់អីបើថាអ្នកគ្នាអត់មើលទៅក៏អត់ទៅហើយដល់នេះខ្ញុំចាំត្រីសិនហើយលបងគាត់មកអង្គុយដាក់ត្រីហើយគាត់ដើរមើលតាពីដេញឲ្យធ្វើផ្ទះតែវាធ្វើផ្ទះវាជោគចិត្តមកអង្គុយចាំមើលត្រីតែសាឡមួយហ្នឹងណាមានស៊ីដាច់ទេមានស៊ីដាច់ទេបាទបាទចង់ថាអូនឹងស៊ីដាច់តបានវាអត់គិតថាយើងអត់ទេណាគិតថាយើងមានទាំងវាទៅដល់នេះខ្ញុំធ្វើការមកធ្វើស្ពានសិនហើយវីដេអូយើងមានតែប៉ុណ្្នឹងមានធ្វើស្ពានហើយមើលតាមហ្នឹងមកឈរឈរសុបផ្លាច់ងកចង់ថាវាអត់លើកលែងទេទោះយើងនៅលើគោក៏មកសម្លាប់យើងដែរអាហ្នឹងសូមវីហ្នឹងវាមានគំនុំអីជាមួយខ្ញុំមកសម្លាប់ខ្ញុំ អឺដល់កហើយអត់មានអីឆាកពីដឹងទៀតទេហើយយើងមកផលិតរបស់យើងទៅភាសាទៅយើងចោះទឹកក៏ណស្លាប់ឡើងគូក៏ណស្លាប់ដែរចឹងហើយតាមណាទៅហើយខ្ញុំមកផលិតរបស់សិនទៅមើលតាមហ្នឹងមកផលិតអាអីអាធុងសម្រស់ត្រីធុងសម្រស់ត្រីមិនអីអីអាចម្រោះត្រីអាធុងប្លត់ចកាថៃហ្នឹងដើម្បីមកធ្វើរបស់ផ្សេងមើលដាក់ផ្លាច់ចឹងមកហើយយើងមកធ្វើការមើលរបស់ដោយបងប្អូនគ្នាមើលរបស់ហ្នឹងមានអីខ្លះមើលសិតថាតកតងជាមួយនឹងចកាថៃអស់ហើយបើថាចង់បានចកាថៃដល់យើងធ្វើស្ទួយដាច់មាត់បានច្រើនហើយរបស់នោះយ៉ាងឲ្យស្ទួយថៃរឿងស្ទួយស្ទួយទាំងមកបានទេហើយទៅការដុតឈើសិនមកដោយសារត្រូវការខ្ជុងហើយមើលតាមហ្នឹងទៅហើយកន្លែងនេះធ្វើការមកមើលអីអាវណាកន្លែងដែលធ្វើការចកាថៃទាំងអស់ហើយយើងគុំឡងរបស់យើងគឺធ្វើការធ្វើមួកទឹកអាមួកមួយនេះចឹងហើយយើងធ្វើការតុងដែកបានច្រើនចឹងហើយយើងដើររកទៅហើយមើលតាមហ្នឹងទៅដោយសារតែខ្ញុំមានច្អកកដែរនៅនិយាយយូរទៅច្អកច្អកទៅច្អកទៅវីដេអូនោះសុខច្បាស់បានកុំកែប្រកាន់ដោយសារហើយនេះយើងឈឺឈឺកខ្លាំងមែនតើដោយសារតែផឹងចំទៀលពេកមិញដោយសារតែខ្ញុំទៅដេញមកនៅឆែទៅហើយប្រឹងចំទាឥឡូវប្រជុំលេងមិនអាចអកកប្រើហើយចង់ថាមើលតាមហ្នឹងទៅដោយសារវីដេអូក្រោយយើងធ្វើការកម្រិតមុខទាំងអស់គ្នាហើយរបស់នោះគឺទៅគេចេញទៅទៅខៅដល់ទៅចេញទៅណាទេចង់ថាមកមកគេចូលក្នុងហ្គេមវិញណាគេចេញខៅហ្គេមហ្នឹងហើយមានអីយើងមានដើរកាប់ឈើដើម្បីយកធ្វើស្ពានចាំហើយដោយសារតែយើងមានអីធ្វើឆាប់ហ្នឹងទេទេញ៉ាំយូរខ្ញុំធ្វើការនាំមកខ្ញុំមើលខ្ញុំជីកកន្លែងធ្វើស្ពានរបស់យើងដល់ទៅរបតបិទកុំឲ្យសូមប៊ីឡើងកុំឲ្យសូមប៊ីចោះច្រឡំថាមើលជីកជីកដល់ក៏ដាក់ប្លុកញ៉ៃញ៉ៃពីហ្នឹងហើយមានអីយើងវីដេអូនេះកាត់ចោលឡើងចោលឡើងទៅតែស្ពានរបស់យើងធ្វើមកឈើយ៉ាងជីកថ្មអស់ទៅហើយដីហ្នឹងសិតលបងដាក់ថ្មឲ្យសូមប៊ីចោះហ្នឹងហើយហើយអាស្រ័យមកទៅអីហើយតម្លៃដើមវិញហើយរបស់ដើមមកមើលយើងទៀតហើយឲ្យដេញទៅធ្វើផ្ទះអត់ធ្វើទេសុខចិត្តមកមើលខ្ញុំជីកដីយីក៏ម៉ែម៉ែហើយថ្ងៃនេះខ្ញុំនឹកងាឆ្កាលើឲ្យខ្ញុំឆ្កាខំម្ដងហើយដាក់ប្លុកមកយី slow slow អញ្ចឹងវិញហើយបើថាសូវច្បាស់បានកុំប្រកែប្រកែដោយសារខ្ញុំចូលម្លេងទោះខ្ញុំចូលព្រលឹមឡើងក៏នៅឆ្អកខដែរដោយសារឈឺកចាំប្រកាច់ហើយកាលមុនបងសូវអីមិនទេដោយសារតែខ្ញុំបញ្ចូលមុនខ្ញុំឈឺកតែហើយឥឡូវមានអីឈឺកបណ្ដោយហើយយ៉ាង slow slow យ៉ាងតាក់តាក់ដល់ក៏ហើយវីដេអូនេះសូវច្បាស់សោះអីគុំប្រកែប្រកែអីសោះសារខ្ញុំប្រើ Oppo ទេមិនសូវប្រើអីច្រើនទេសារខ្ញុំសូវកាត់អីច្រើនទេសារខ្លាចពេញ memory សារតែ upload អាវីដេអូហ្នឹងថាចង់ពេញបាត់ហើយតែថតថងតែថតហ្គេមថតអីហ្នឹងចង់ពេញពាក់កណ្ដាលបាត់ហើយតែធ្វើឲ្យយើងពេញ memory លឿននេះសារតែយើងទុកហ្គេមច្រើនពេកដោយសារតែហ្គេមខ្ញុំហ្នឹងជាងខែដែរមាន Mobile Free Fire PUBG ទៀតឥឡូវទុំតាន់ PUBG មកចឹងអីតាមណើទៅសារ PUBG ឥឡូវស៊ីច្រើនដែរហើយទឹកដៃអ្នកលេង PUBG ដូចខ្ញុំដែរចឹងអីអត់ហ៊ានលុបទេសុខចិត្តទុកហើយបើហ្គេម Free Fire វិញចង់លុបមកមកក៏បានតែតែឥឡូវឆ្ដាយទៅអូសរែងបានយ៉ាងខ្ពស់ដែរចង់ឆ្ដាយរែងអត់ហ៊ានលុបទៀតទេហើយបើ mobile វិញយើងក៏ឆ្ដាយរែងដែរសារឡើង Legend ហើយចឹងអីគេគេសុខចិត្តទុកឯងសុខចិត្តអូឡើងមកតិចវីដេអូក្រោយអ្នកគ្នាកុំត្រូវឲ្យខ្ញុំធ្វើ Mobile Legend អាច comment ខាងក្រោមបានដោយសារតែខ្ញុំចង់ធ្វើ mobile ដែរហើយដល់ស្ពានយើងហើយហើយនោះជីកតែដី2 3ទៀតហើយហើយចឹងហើយក្បាលស្ពានរបស់យើងធ្វើការហើយហើយណាអេហើយហើយហើយ slow slow តាក់តាក់អញយល់ណាហើយហើយយើងជីកដីលេងជិះមកយើងមានប៉ុណ្ណឹងដែរដោយសារវីដេអូខ្ញុំកាត់ចោលឲ្យសារខ្ញុំពេញ memory។